bàខ្ញុំចង់យកបាទមួយនេះមកផ្ទៀងផ្ទាត់ជាមួយមួយនេះតើវាត្រឹមត្រូវដូចគ្នាអត់អញ្ចឹងណាអានឹងសម្រាប់រឿង view បាទអញ្ចឹងយើងចុចកន្លែង arrange all នេះអ្នកនរគ្នាបាទវានឹង load មកកាន់ទីតាំងនេះអ្នកនរគ្នាឃើញបាទអញ្ចឹង arrange all វា load មកទាំងពីរអញ្ចឹងហើយយើងអាចផ្ទៀងផ្ទាត់យើង scroll មើលអញ្ចឹងណាបាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel ខ្ញុំបាទបាទឥឡូវនេះយើងមកបន្តមេរៀនយើងទៀតបាទនៅក្នុងកម្មវិធី Microsoft Word បាទថ្ងៃនេះយើងសិក្សាអំពី view នេះអ្នកនរគ្នាបាទគឺជាការចែករំលែកខ្លីមួយដែរសម្រាប់ទៅកាន់បាទសិស្សានុសិស្សក៏ដូចជាបងប្អូនដែលមិនទាន់បានដឹងបាទពីមុខងារកន្លែងបាទពីមុខងារ view នេះដែលតាក់ទងជាមួយបាទដូចជា split បាទដូចជា arrange all នេះឬក៏ new window បាទតាក់ទងកន្លែងនេះបាទ zoom in zoom out zoom បាទយើង zoom យើងយកពី page មកយក page ឲ្យធំវាអានឹងតាក់ទងនឹង view ទាំងអស់អ្នកនរគ្នាបាទអាចចុចលើហ្នឹងអ្នកនរគ្នាអាចយល់បាទអញ្ចឹងក៏ខ្ញុំចង់បង្ហាញបាទខ្លះបាទតាក់ទងជាមួយ split ឧទាហរណ៍បាទអ្នកនរគ្នាបាទចង់ផ្ទៀងផ្ទាត់អក្សរបាទមួយជួរនេះខាងលើនេះបាទឬក៏អត្ថបទឧទាហរណ៍យើងចង់ផ្ទៀងផ្ទាត់បាទ3ជួរនេះជាមួយនឹងបាទយើងជាមួយនឹងបាទ3ជួរខាងក្រោមនេះចុះឥឡូវខ្ញុំចុចកន្លែង split បាទនឹងឃើញអ្នកនរគ្នា3ជួរយើងចុចលើ3ជួរនេះហើយយើងអាចបាទយើងអានេះឧទាហរណ៍បើសិនជាអក្សរដូចគ្នាអញ្ចឹងណាបាទនេះអ្នកនរគ្នាបាទយើងចុច split មកវា load មក split ជា2ទំព័រចែកដាច់ពីគ្នាអញ្ចឹងណាហើយយើងអាច view មើលយើងផ្ទៀងផ្ទាត់មើលថាវាត្រឹមត្រូវអត់ដូចគ្នាអត់អញ្ចឹងអ្នកនរគ្នានេះដូចកន្លែងនេះអញ្ចឹងបាទយើងផ្ទៀងបាទនេះសម្រាប់ទិន្នន័យដែលនៅក្នុងបាទនៅក្នុង window តែមួយឬក៏ folder តែមួយបន្ទាប់មកយើងមកដឹងបាទអំពីកន្លែង arrange all នេះអ្នកនរគ្នាបាទឥឡូវខ្ញុំចុចបាទ remove split នេះចេញវិញបាទហើយតាក់ទងកន្លែង arrange all នេះបាទនេះតាក់ទងជាមួយនឹងបាទយើងបើកឧទាហរណ៍ខ្ញុំមានបាទសិលកិច្ចការបាទគឺមាន2 sheet ឬក៏យើងអាចបានថាបាទ2 folder អញ្ចឹងចុះបាទខ្ញុំចង់យកបាទមួយនេះមកផ្ទៀងផ្ទាត់ជាមួយមួយនេះតើវាត្រឹមត្រូវដូចគ្នាអត់អញ្ចឹងណាអានឹងសម្រាប់រឿង view បាទអញ្ចឹងយើងចុចកន្លែង arrange all នេះអ្នកនរគ្នាបាទវានឹង load មកកាន់ទីតាំងនេះអ្នកនរគ្នាឃើញបាទអញ្ចឹង arrange all វា load មកទាំងពីរអញ្ចឹងហើយយើងអាចផ្ទៀងផ្ទាត់យើង scroll មើលអញ្ចឹងណាអានឹងខ្ញុំឧទាហរណ៍បើសិនជាបាទនេះបងប្អូនខ្លះគាត់អត់ទាន់បានដឹងបាទគឺមុខងារនេះអាចជួយយើងសម្រាប់ការផ្ទៀងផ្ទាត់នៅឯកសាររបស់យើងបានបាទតាក់ទងជាមួយនឹងឥឡូវខ្ញុំដោះនេះចេញវិញខ្ញុំខ្វែងវាអស់នេះបាទតាក់ទងជាមួយ new window នេះអ្នកនរគ្នាបាទសម្រាប់បាទបងប្អូនខ្លះបាទដែលមិនទាន់បានដឹងនេះកន្លែង new window បាទតែមុខងារហ្នឹងគេធ្វើអីចឹងបាទឧទាហរណ៍ខ្ញុំអត់ចង់កែនៅលើបាទនៅលើទំព័រនេះទេឯកសារនេះទេខ្ញុំចង់បានបាទទំព័រថ្មីហើយដើម្បីកែឯកសារនេះអញ្ចឹងអ្នកនរគ្នាជាធម្មតាអ្នកនរគ្នាតែងតែបាទ copy បាទ control A control C បាទដើម្បី copy ហើយយើងមកបើកWindows ថ្មីមែនអត់អ្នកនរគ្នាបាទហើយបន្ទាប់មកយើងផាសបាទតាមពិតទៅយើងធ្វើអញ្ចឹងក៏បានដែរប៉ុន្តែវាអត់ត្រូវជាមួយនឹងបាទកម្មវិធី Microsoft Word ដែលគេ default មកឲ្យយើងអញ្ចឹងណាវាភាពងាយស្រួលជាងនេះបាទអញ្ចឹងខ្ញុំខ្វែងកន្លែងនេះវិញសិនបាទតាក់ទងកន្លែង new window យើងគ្រាន់តែចុច new window មកបាទអ្នកនរគ្នាឃើញទេឥឡូវនេះ
khi nhung file cho mùi chẳng viên sao muối này xem chơi new window mất xem chơi new window làm pì khi mà chẳng dương trong cai tại cái này thì dương bắt đầu thì họ dương bắt đầu một khai mà bắt đầu anh chẳng á mà tiện toàn lại hay ai cái xa đang bỏ dưỡng cư nơi ở đây mà anh chẳng vì miền bà hiệp nghi số rồi có bà vì phải đó là thả vào dầu đây sầm rạp dương mà cái lại new window này mà tiện tôm đừng bà zoom nên nè ở kia ai đăng hái bạn ở hàng cao này cái miền đấy nè ở kia này cái lại zoom mà zoom in zoom áo nhá dương chạy lên đi đó bà dương zoom mà mới dương đặt pi rồi mới ở việc bên á bà việc thông chạy vì anh ấy nghĩ rồi là sầm rạp dương mà vì cái sáng dương nghĩ đậm rồi mình nào hay cái lại ní mà cái lại ní cái lại ní tôi chia thầm po tối hay cái lại ní một chuyện một thông vì zoom mọi dương đá được cái này bà này ở cái này ai cho mưa bà để luôn ấy để xa cái lại ní vì ấy rồi ní tỷ một nghề việc mà chẳng tệ tao nâng kia là nhé nè ở kia có ai vô lấy hay cái lại navigation pane ấy mà cái lại dương trôi từ mà lục page lục ấy rồi có và mình cái lại heading này mà video bên top nhom nâng bà hàng tệ tao chỉ môi nâng bà cái lại heading này nè ở kia thảo vì show ông pi quay chẳng nè ở kia mà chẳng video này bà miền tập nắng xâm rạp bà xe từ căn này tầng ở kia nơi ngày ní mà xong ở cuốn xâm rạp ca tam đan được tuột sná xong chui cho subscribe channel trong bạn mà nẹ muối đam mê tuột bàn bà nơi video xem bằng time tiền mà xong ở cuốn xong của rụp liền